សូមជូនសមាជិកបង្គោលក្រហមកម្ពុជា1.72បទពិសោធន៍ប្រកួតគុនខ្មែរ90ដងឈ្នះ74ដងព្រួលគូប្រកួតឲ្យសន្លប់30ដងចាញ់13ដងនិងស្មើ3ដងមកពីក្លឹបប្រដាល់តបពិសេសឆាត់យង911ដែលមានគ្រូបង្ហាត់គឺលោកហងសឿនលោកលោកស្រីអ្នកនាងកញ្ញាសូមណែនាំឲ្យស្គាល់អ្នកប្រដាល់ស្រ័យសេចក្ដីមកពីខេត្តកំពង់ស្ពឺអូភីរ៉ាចំណែកបង្គោលខៀវកម្ពស់1.82បបិសោតប្រកួតគុនថៃ85ដងឈ្នះ60ដងព្រួលគូប្រកួតឲ្យសន្លប់15ដងចាញ់20ដងនិងស្មើ5ដងមកពីក្លឹបប្រដាល់ដាវ៉ាន់ណងផងដែលមានគ្រូបង្ហាត់លោកភីដាំភុំផាន់មួងលោកលោកស្រីនិងកញ្ញាអ្នកប្រដាល់ស្រាសេចក្ដីមកពីខេត្តរយអែនប្រទេសថៃខូវ៉ាដាវ៉ាន់ណងផងគុណដល់លោកពិធនាថានបាទខងฝากដាប់វត្តដងផកគឺថាអ្នកទាំងពីរនេះធ្លាប់ជួបគ្នាពីរលើករួចមកហើយបាទពីរលើកហ្នឹងគឺជួបគ្នាមិនមែនជួបថ្មីថ្មីហ្នឹងទេជួបតាំងពីនៅកឡូចិត្តជាងបាទការជួបគ្នាលើកដំបូងហ្នឹងគឺអង្គវរៈចាញ់បន្ទុកខងฝากបាទខងฝากដាប់វ័នដល់លើកទី2ជួបគ្នាម្ដងទៀតថងសឹកអង្គវរៈវាយឲ្យដាប់វ័នសន្លប់បាទចឹងលើកទី3នេះក៏ជួបគ្នាម្ដងទៀតក៏មិនមែនជារឿងអ្វីប្លែកទេតែអ្វីដែលប្លែកគឺកឡូរបស់អ្នកទាំងពីរហ្នឹងគឺវិវត្តឡើងដល់18ជាងគណៈដែលខងฝากដាប់វ៉ាន់នេះគាត់ធ្វើកឡូឡើងអ្វីប៉ះស្មើអង្គវរៈនេះអញ្ចឹងគាត់បើថាបញ្ហារបស់គាត់គឺកឡូគាត់ស្ទើរជាងតែគាត់ឡើងអ្វីកឡូ82បាទនេះគឺជាបញ្ហារបស់ខងฝากដាប់វ៉ាន់តែយ៉ាងណាក៏គាត់ប្រាប់ថាធ្លាប់ជួបគ្នាពីរលើកហើយក៏ធ្លាប់ស្គាល់ក្បាច់គុណគ្នាបានខ្លះដែរអញ្ចឹងសូមផ្ដាំទៅអង្គរៈថាខ្ញុំហ្វិត 100% ហើយតែសូមកុំអស់មុនខ្ញុំមុន5ទឹកបាទបាទអញ្ចឹងនេថាលោកអេសរ៉េតបានសួរនាំគាត់ពេលម្សិលមិញបាទសួរគាត់សួរនាំគាត់ពេលម្សិលមិញបាទបាទតែលើកទី1បាទគឺថាដាប់វ៉ាន់ឈ្នះបន្ទុកបាទលើកទី2អង្គរៈវាយសងសឹកមកវិញគឺឆ្លងបាទតែបើរឿងកឡូហ្នឹងតាមខ្ញុំសួរគាត់មិញហ្នឹងសួរលោកអង្គភិរៈអង្គភិរៈគាត់ថាគាត់លើសមកកឡូជាងឯងព្រោះថាកាលគាត់ពោលខៀវគាត់81ជាងដែរបាទសួរបញ្ជាក់ថាគូនេះធ្លាប់ជួបគ្នា2ដងហើយតាំងពីគាត់នៅកឡូចិត្តជាងបាទខាងហងវ៉ាធ្លាប់ឈ្នះម្ដងអង្គភិរៈធ្លាប់ឈ្នះម្ដងឥឡូវនេះមក8ជាងជួបគ្នាជាលើកទី3បាទការប្រកួត3ទឹកសុបាយជាង5ទឹកខ្ញុំធ្លាប់ប្រកួត3ទឹកដែរពេលខ្លះ3ទឹកអត់បាន3ទឹកបានតែ1ទឹកបាទដូចប្រូម៉ូទ័រខាងថៃគាត់បានល្អដែរថាពិបាករើកន្លោមកប៉ះជាមួយអង្គវរៈណាអត់មានមកកន្លោហ្នឹងនៅស្រុកថៃឥឡូវអត់មានទេបាទមានតែកន្លោហាមហាមបាទអញ្ចឹងពិបាករើមកប៉ះណាឥឡូវនេះខងฝากដាប់វ៉ាន់នេះគាត់មិនបាច់សម្រក់កន្លោទេគឺគាត់គាត់ថាឡើងឲ្យបានមកគៀកមួយអង្គវរៈដើម្បីវាយថ្ងៃហ្នឹងបាទយ៉ាងណាមើលការប្រកួតទាំងអស់គ្នាទឹកទី1នេះតើកងវ៉ានេះគាត់ធ្វើអីអង្គរៈបានហើយអង្គរៈអាចតផ្ដួលឲ្យកងវ៉ាសន្លប់ទៀតឬមើលក៏កងវ៉ាអាចយកឈ្នះអង្គរៈដោយរបៀបណាបាទក្រោយរបស់កងវ៉ាហងฝากហ្នឹងមានន័យថាបញ្ញើលោកសំបានទៀតបាទបញ្ញើរបស់លោកដាប់វ៉ាន់ដាប់វ៉ាន់គឺជាមន្ត្រី
บ่าบ่รูปอ่ะบ่าบ่าลูกบ่าลูกสเลดบ้านบ่าติดว่าติดภาษาไทยลูกสเลดโดยแจ้ภาษาขมายได้บ่าละมอมยลยลบ่าบ่าเฮาแก่ได้บ่าละน้องจริงๆเด้บ่าเดี๋ยวไรนี่ยายเล่นจุดบางแกครับย้ำจำจำจ้าจ้าก่อนยายมามัดบางกระทาเพศาไอ้กระดอยเจ๊มันอดไปยาวเจ๊เอาเดี๋ยวเจ๊เอาเดี๋ยวเจ๊ป้าจังเจตคอมมาเรียนศึกษาเด้อบ้างธนาคารครัวกำปองแต่สิบสตงโรคกูได้เรียนขลุ่นตรวจสนามรบกองฟ้ากูนี่ตรวจสนามซ้อมรบเพื่อนมาเปิดเชียงให้สายดาราชื่อเต้ชื่อเต้อดชื่อเต้เนี่ยตอนเวงตอนเวงបាទហើយញោមតាឈឺទេអង្គព្រះបើនិយាយទៅមកវាយនៅកន្លែងយើងពួកជំនាញយើងនេះដូចជាទៅបាត់ហើយទៅបាត់ហើយមួយជង្គង់អត់អីជង្គង់ហោះរបស់ព្រះល្អណាស់ជង្គង់ហោះរបស់អង្គព្រះមិនចូលបាញ់ណាចង់ចង់ពិបាកអ្ម៉ៃមិញបាក់បងបាក់សង្ស័យសង្ស័យសង្ស័យធ្វើជាដូចជាចង់ទៅស្រួលទាត់ស្ដាំតាតាមក្ដួលបាទចាំថាភ្លើឈើឲ្យទាត់ហ្នឹងសង្កត់ទៅដួលមែនធ្វើដួលទេលោកសមត្ថធ្វើដួលបាទបើមិនធ្វើដួលអាចមានបញ្ហាមើលពីឃើញស្ដាំប្រដាប់ដៃប្រូលើផ្ទៃមុខរបស់កងវ៉ារបស់អ៊ំរ៉ាកម្ដៅលើផ្ទៃមុខរបស់កងវ៉ាកងវ៉ាកំពុងតែស្បេតរកគោដៅហើយកងវ៉ាក៏ស្បេតការពារខ្លួនដែរឆក់ឆ្វេងរបស់ភេរៈបាទលើកជើងប្រងធាក់តែធាក់មិនចេញព្រះអស់មិនចូលចាក់ជើងដាល់ស្ដាំគាត់ព្រេងបាទគេយកដួលលោកសមត្ថានបាទមែនមនុស្សដួលទេគីឡូ80នេះដួលរត់សោកឌឹងឌឹងដាល់ហ្នឹងបាទបោះគង់មកព្រះស្ដាំបោះជង្គង់ធ្វើទៀតអូយអូយគាត់មកគាត់មកទៅចាក់ជង្គង់ស្ដាំជង្គង់សងដួលជាលើកទី3យកដួលទៀតហើយរបស់ព្រះហើយតែលោតអត់បានទេណាតាសាំរបស់ព្រះជង្គង់សាំរបស់ព្រះចាក់ជង្គង់បានអត់អត់ទាន់បានទេលោករៀនភាសាបាយបានហើយបោះព្រះជង្គង់ក៏ល្អកណ្ដាប់ដៃក៏ល្អកែងក៏ច្បាស់ចប់ទឹកទី1សម្រាប់មួយផ្លែសិនអរគុណដល់ព្រះម៉ាស៊ីនហេដៃជាអរគុណដល់ខោត្រប្រពុតអរគុណដល់បាទចននេះអរគុណដល់ក្រុមហ៊ុនអូជាអពដផ្ទះបងឡើងឆេមពីមកឡាអសនការប្រកួតជាបន្តគូអៃប្រចាំសម្រាប់ទឹកទី2អាកាប់គូគូនេះចុងក្រោយរបស់យើងនេះប្រកួតត្រឹមតែ3ទឹកទេដល់ពេលវេលារបស់យើងទៀតដល់ពេលបាទដែរបងឡាទីចូលមកដល់ហើយដូចទឹក3ចឹងនេះដូចទឹក4ហ្នឹងបាទទាត់ស្ដាប់ដាល់ស្ដាំទាត់សងវិញរបស់វីរៈដាល់ស្ដាំរបស់វីរៈឆក់ឆ្វេងរបស់កោវ៉ាទាត់ក្រោយរបស់កោវ៉ាលើកហើយបន្តិចដូរចំហោដូរផ្លង់រាក់ជើងក្រោមលោតផុតលោតលោតបាទមកលោតដួលហើយសម្លឹងសម្លឹងសម្លឹងដាល់ដងខ្លួនរបស់កងខ្វាដាល់បាទហើយយោយមកដៃម្នាក់ហើយវីរៈល្អណាស់ព្រេងថែមស្ដាំរបស់វីរៈជង្គង់ទាត់ដាល់សងទៅវិញទៅមកងើបឡើងលឿនលឿនងើបឡើងលឿនលឿនបាទងើបឡើងលឿនលឿនលោកអញ្ញាកាលរាប់ពី3 46 7 8អាចប្រកួតបានទៀតបាទព្រះមកផ្ដាច់អត់ដល់ទឹកតែម្ដងឬមើលយ៉ាងណាញ៉ាំមើលសិនយកយកយកអស់ព្រះអស់ព្រះសម្លឹងសម្លឹងសម្លឹងទាត់ជើងក្រោមអត់ទាត់ទេដកចំហអស់វិញ
ដាល់ទាត់ខែមកជើងស្ដាំលូតទាត់បោះកងហ្វាចាក់ចង្គង់កងហ្វាទល់ជាប់មិនអោយវីរៈធ្វើអីកើតលើកហោបន្តិចរបស់វីរៈថក់ជួយថែមស្ដាំរបស់វីរៈថក់សងវិញដាល់ជួយថែមស្ដាំលើក្រោនរបស់វីរៈជង្គង់ខ្ញុកខ្ញុកសងទៅវិញទល់ជង្គង់ធ្វើអីអាកាលោកញ៉ាកណាក៏ញ៉ៃមកកណ្ដាលតាមទាត់ក្រោមរបស់វីរៈទាត់ឆ្វេងកាត់របស់កងខ្វាឆក់ឆ្វេងរបស់វីរៈឆ្វេងរបស់វីរៈឆ្វេងរបស់វីរៈឆ្វេងឆ្វេងខែស្ដាំរបស់វីរៈកែរបស់កងខ្វាជង្គង់របស់វីរៈរំពុំកងខ្វារញ៉ជើងក្រោមរបស់វីរៈល្អណាស់ជើងស្ដាំចំអស់វិញរបស់កងខ្វាឆក់ឆ្វេងពេញកញ្ចប់មាត់បញ្ញារ៉នរាប់ទៅជាលើកទី2បាទបោះបងការប្រកួតទៅហើយតាន់បាទដៃស្ដាប់ហើយនេះដែលធ្វើលោកចាស់ណារាប់លើកទី1តែកងវ៉ាក៏ព្យាយាមសងហើយព្រោះពីពេលស្ដាប់ហើយនេះរាប់លើកទី1តែកន្លែងនេះពេញតែចង់ដាច់កកណាតែស្ដាយតែបាទហើយទុំទាន់អាចិនអ្នកមានសុខទេក្មេងប្រាំឆ្នាំក៏ស្គាល់គាត់តែទស្សនិកជនជាទីមេត្រីអញ្ញាកណ្ដាលបានបញ្ឈប់ការប្រកួតត្រឹមទឹកទី2ហើយនេះក៏ជាជ័យជំនះ7លើកជាប់គ្នាផងដែរជ័យជំនះបានទៅលើបកគលក្រហមអងភិរិយអងភិរិយបានបន្តគ្រងជ័យជំនះទី7ដោយតែគាត់បានថាពិតមែន